សូមគោរពជំរាបសួររដ្ឋសេនីយ៍ទូតសកិច្ចជនជាទីក្រុមនេះគឺជាកម្មវិធីសមអធិប្រចាំសប្តាហ៍របស់ទូតជាកម្ពុជានៅក្នុងសប្តាហ៍នេះក្រុមផ្លាក់កម្មវិធីសមអធិប្រចាំសប្តាហ៍បានរៀបចំប្រធានបទមានដូចតទៅចំណាប់អារម្មណ៍នៅក្នុងកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍នេះសូមបង្ហាញជូនទៅលើសារព្រមានអំពីជំងឺគ្រុនឈាម សេចក្តីរាយការណ៍របស់យេងសិហាស្តីពីរថយន្តអង្គរដែលផលិតដោយជនជាតិខ្មែរព្រមទាំងសម្រាប់មតិមហាជនជំនាញប្រធានបទធំរបស់កម្មវិធីដែលពលនេះស្តីពីការស្រាវជ្រាវរករកប្រេងនៅក្នុងដីអមដោយកិច្ចពិភាក្សារបស់លោកស្រីនធុនៅក្នុងសិរយោជាមួយវិក្កាមនមានបបិសតវគ្គនយោបាយនិងសង្គមស្តីពីទិវាសេរីភាពសារព័ត៌មានពិភពលោកដែលរាយការណ៍ដោយលោកអ៊ុយបូមី តែជាមោសូមអញ្ជើញតាមតុស្សនាចំណាប់អារម្មណ៍នៅក្នុងកម្មវិធីដូច្នេះសូមអញ្ជើញតាមតុស្សនាដូចតទៅប្រយ័ត្នប្រយែងក្រែងវាធ្លោយប្រយ័ត្នស្ដាយក្រោយព្រោះមិនដឹងអង្ដឹងអំពីរឿងគ្រុំឈាមឆ្នាំនេះជាឆ្នាំដែលជីវ័ន ប្រកាសថាជាឆ្នាំគ្រោះធំគ្រុំឈាមវិលលុកតាមស្រុកភូមិដូចនេះគួចាំរឿងអ្នកងារជីកកបវត្ថុដែលដក់ទឹកដេកថ្ងៃជប់ព្រឹកនឹកមុខខ្លាដាក់មុងការពារមុតស្មួនភ្ញាសំអាតកំទេចជុំរោគមូ អមមីនីលោកអ្នកបានតាមដានទស្សនារួមមកហើយចំណាប់អារម្មណ៍នៅក្នុងកម្មវិធីជាបន្តសូមជួបជាមួយនឹងអ្នករាយការណ៍ព័ត៌មានកម្មវិធីសមអធិប្រចាំសប្តាហ៍ដូចជាសូមអញ្ជើញតាមដានទស្សនាដូចតទៅរថយន្តអង្គរអាចនឹងធ្វើចរាចរលើផ្លូវក្នុងប្រទេសកម្ពុជានាពេលឆាប់ៗនេះដោយសារការឆ្នៃប្រឌិតនិងផលិតឡើងនៅក្នុងស្រុក រថយន្តប្រើប្រាស់ដោយធម្មពលអគ្គិសនីដ៏តូចនេះត្រូវបានគេរំពឹងថានឹងជួយកាត់បន្ថយការកកស្ទះចរាចរណ៍កាត់បន្ថយការសាយភាយនៃឧស្ម័នការបំពុលបរិស្ថាននិងជួយបន្ថយផលអវិជ្ជមាននៃការប្រែប្រួលអាកាសធាតុផងដែរ មានប្រជាពលរដ្ឋជាច្រើនបានមានមោទនភាពចំពោះការផលិតរថយន្តអង្គរនេះឡើង ដោយជាលោកជុំសុផុនជាដើមប៉ុន្តែលោកក៏បានចោទសួរថាតើនៅប្រទេសកម្ពុជាមានអគ្គិសនីគ្រប់គ្រាន់សម្រាប់អ្នកប្រើប្រាស់បញ្ចូលអាគុយដល់រថយន្តនេះដែរឬទេបញ្ហានៅតាមខេត្តច្រើនដោយសារតែបាទតម្លៃភ្លើងនៅមានតម្លៃថ្លៃអញ្ចឹងគឺប្រកាសជានៅខាងប្រជាជនខាងបណ្ដាខេត្តគាត់អត់អាចជាវឡានហ្នឹងយកទៅប្រើទេប៉ុន្តែនៅខាងទីក្រុងវិញគឺគាត់ប្រកាសជាចង់សាក់ ចង់ដឹងថាយ៉ាងម៉េចដែរអគ្គិសនីនៅប្រទេសកម្ពុជាយើងគេថាមានតម្លៃខុសពីប្រទេសជិតខាងបាទនៅប្រទេសគេគឺប្រើច្រើនតម្លៃកាន់តែថោកប៉ុន្តែប្រទេសយើងប្រើច្រើនតម្លៃកាន់តែថ្លៃបាទប្រទេសយើងគឺនៅខាងទីក្រុងសម្បូរប៉ុន្តែតាមជនបទគឺដាច់ស្រយាលគឺមិនទាន់ទៅដល់ទេបញ្ហាដល់ឡានបាទបញ្ហាដល់ឡានដោយថាយើងនិយាយឧទាហរណ៍មួយថាពេលដែលឡានជិះទៅដល់ខេត្ត ហើយត្រូវការសាកភ្លើងដែលគាត់សាកនៅណាបងអស់ស្ទើរតែ 80% នៃចំនួនប្រជាជនកម្ពុជាសរុប 14 លានអ្នករស់នៅតំបន់ជនបទហេដ្ឋារចនាសម្ព័ន្ធអគ្គិសនីក្នុងប្រទេសនៅមានកម្រិតនៅឡើយហើយតម្លៃគឺស្ថិតនៅក្នុងចំណោមប្រទេសដែលមានតម្លៃថ្លៃបំផុតនៅលើពិភពលោកលោកញៀនផលិតដែលជាស្ថាបនិកផលិតរថយន្តអង្គរដោយដៃចាប់តាំងពីឆ្នាំ 2002 បានចំនួន3គ្រឿងរួចមកហើយនោះក៏បានទទួលស្គាល់អំពីកង្វះខាតថាមពលអគ្គិសនីនៅតំបន់មួយចំនួននៅក្នុងប្រទេសកម្ពុជាដែរប៉ុន្តែលោកបានឲ្យដឹងថាអាគុយរបស់រថយន្តអាចបញ្ចូលបាននៅផ្ទះដោយគ្រាន់តែប្រើប្រាស់ថាមពលដែលមានកម្លាំង 220 ប៉ុណ្ណោះទៅថ្ងៃមុខក្រុមហ៊ុននឹងប្រើប្រាស់បច្ចេកវិទ្យាទំនើបដោយអាចសាក់អាគុយបាននៅក្នុងអំឡុងពេលនៃការបើកបរសម្រាប់យកថាមពលមកប្រើវិញបានរហូតដល់ 80% ទៅថ្ងៃអនាគតក្រុមហ៊ុនក៏នឹងរៀបចំបង្កើតស្ថានីយ៍បញ្ចូលភ្លើងនៅតាមបណ្ដាខេត្តនានាផងដែរប៉ុន្តែនៅពេលណាចំនួនប្រមាណកន្លែងនិងបច្ចេកទេសនៃការសាក់អាគុយនោះ
គឺมันទាន់មានព័ត៌មានច្បាស់លាស់នៅឡើយទេគឺយើងនឹងបង្កើតស្ថានីយ៍បញ្ចូលភ្លើងហ្នឹងប្រើជាសូឡាបាទសូឡាហ្នឹងទៅតាមរេស្តូរ៉ង់ទៅតាមស្ថានីយ៍គឺយើងធ្វើស្ថានីយ៍ហ្នឹងសារដោយមិនគិតលុយបាទចង់និយាយថាឧទាហរណ៍ព្រលឹមឡើងនេះយើងទៅពិសាកាទៀវកាហ្វេអីនៅហាងរេស្តូរ៉ង់មួយដែលមានស្ថានីយ៍សាគឺយើងដោតដុយសាកចោលយើងចូលទៅញ៉ាំមកឆ្អែតចេញមកវិញយើងមានសាំងយើងមានពេញបាទអញ្ចឹងខ្ញុំគម្រោងមកក្រុមហ៊ុនគឺនៅក្នុងទីក្រុងជំនាញដំបូងគឺធ្វើអញ្ចឹងរថយន្តអង្គរដំបងគេគឺធ្វើឡើងដោយដៃដែលធ្វើឲ្យមានការពិបាកក្នុងការធ្វើពហុផលិតកម្មទៅតាមមាត្រដ្ឋានផលិតអន្តរជាតិដូច្នេះស្ថាបនិកម្នាក់នេះបានធ្វើការសម្រេចចិត្តសហការជាមួយក្រុមហ៊ុនហេងអភិវឌ្ឍនិងក្រុមហ៊ុនហុងកុងដើម្បីឲ្យការផលិតបានកាន់តែប្រសើរជាងមុនសម្រាប់ប្រើប្រាស់ក្នុងវិស័យពាណិជ្ជកម្មកាលពីឆ្នាំមុនក្រុមហ៊ុនទាំងពីរបានចុះកិច្ចសន្យាដែលមានទឹកប្រាក់ចំនួន20លានដុល្លារអាមេរិកសម្ភារៈនិងវត្ថុធាតុដើមសម្រាប់ផលិតត្រូវបាននាំចូលពីប្រទេសអាល្លឺម៉ង់ហុងកុងនិងជប៉ុនតាមពិតរបស់ដែលធ្វើដោយដៃគឺមិនធានានៅគុណភាពនិងសុវត្ថិភាពទេព្រោះយើងធ្វើមិនតាមផ្លង់ណាតែគម្រោងរបស់ក្រុមហ៊ុនគឺយើងធ្វើទៅតាមស្តង់ណាគឺអញ្ចឹងនៅពេលដែលរថយន្តនឹងផលិតចេញបានមកហើយមុននឹងលក់លើទីផ្សារគឺមានអង្គការសុវត្ថិភាពពិភពលោកមកទូទៅពិនិត្យបើរថយន្តនឹងផលិតឡើងតាមលក្ខណៈស្តង់ណាទៅយើងអាចចេញលក់បានវាខុសគ្នាត្រង់ថាធ្វើរោងចក្រវាគំនិតវាសំញាំច្រើនជាងរបស់ធ្វើដៃដៃយើងមិនន័យថាយើងធ្វើជាលក្ខណៈគ្រួសារអញ្ចឹងយើងចង់ធ្វើអីក៏បានយើងនឹកឃើញអីក៏បានតែបើសិនជាយើងធ្វើរោងចក្រយើងត្រូវគិតទៅលើកម្រិតគុណភាពឡានផងទាំងសុវត្ថិភាពផងបាននេះទាំងរៀងមកយល់មកតួខ្លួនទាំងអស់អញ្ចឹងវាត្រូវផ្ដោតលើដូចឡានដែលយើងជិះរាល់ថ្ងៃអញ្ចឹងចាការផលិតត្រូវបានកំណត់ពេលចាប់ផ្ដើមនៅក្នុងខែមីនាឆ្នាំ2012ប៉ុន្តែដោយសារសម្ភារៈដែលត្រូវយកមកផលិតត្រូវបានពន្យាពេលក្នុងការបញ្ជូនមកនោះដូច្នេះនៅចុងឆ្នាំនេះក្រុមហ៊ុនអាចផលិតចេញរថយន្តអង្គរបានតែចំនួន4ម៉ាកប៉ុណ្ណោះដែលជាការចេញលើកដំបូងនៅក្នុងស្រុកមុនពេលឈានទៅដល់ទីផ្សារអន្តរជាតិចំពោះទីផ្សារផលិតរថយន្តជំហានដំបូងខ្ញុំគិតថាធ្វើម៉េចលក់បម្រើសេចក្តីត្រូវការក្នុងស្រុកយើងសិនចា៎ហើយទីផ្សារនាំចេញខ្ញុំជឿថាបើសិនជាផលិតផលរបស់យើងមានគុណភាពនិងស្តង់ដារល្អមិនខ្វះទេព្រោះឥឡូវនេះខ្ញុំគ្រាន់តែថារៀបចំចុះកិច្ចសហការដែលផលិតរថយន្តហ្នឹងគឺមាន4ប្រទេសហើយដែលគេមកសុំកម្មងផ្ដាច់មុខថាបើសិនជាត្រូវការនាំចេញគេសុំផ្ដាច់មុខ4ប្រទេសចា៎ក្នុងហ្នឹងមានប្រទេសកាណាដាអូស្ត្រាលីនូវែលសេឡង់និងដូចជាប្រទេសអាមេរិកចេះចា៎ដូច4ប្រទេសចា៎ក្រុមហ៊ុនរំពឹងថានឹងជួលកម្មករខ្មែរចំនួនប្រមាណ300នាក់ដើម្បីចូលរួមធ្វើការងារនៅក្នុងរោងចក្រផលិតរថយន្តអង្គរនេះប៉ុន្តែដោយមិនធ្លាប់មានឧស្សាហកម្មផលិតរថយន្តប្រទេសកម្ពុជាប្រឈមមុខនឹងកង្វះជំនាញការបច្ចេកទេសយានយន្តមានន័យថាតម្រូវការដំបូងរបស់ក្រុមហ៊ុនគឺត្រូវជួលអ្នកបច្ចេកទេសបរទេសដើម្បីបង្រៀនអ្នកជំនាញខ្មែររយៈពេល1ឬ2ឆ្នាំសិនការពន្យាពេលក្នុងការផលិតនាពេលអនាគតក៏អាចនាំឲ្យមានការប្រើប្រាស់យានយន្តមានការធ្លាក់ចុះដែរនៅក្នុងទីក្រុងភ្នំពេញអ្នកដែលមានឋានៈខ្ពស់និងមធ្យមច្រើនតែបើកបររថយន្តធំនិងមានតម្លៃថ្លៃនាំចូលពីបរទេសដែលនោះជាការបង្ហាញពីស្ថានភាពអភិជនរបស់ពួកគេស្ថានភាពនេះបង្កើតនៃការស្វែងរកទីផ្សារនិងរូបភាពនៃការប្រកួតប្រជែងសម្រាប់រថយន្តអង្គរដ៏តូចច្រឡឹងនិងហាក់ដូចជាមានលម្អឿនយឺតនេះប៉ុន្តែស្ថាបនិករថយន្តនេះមានជំនឿថាទំហំតម្លៃដែលថោកនិងលទ្ធភាពក្នុងការសន្សំសំចៃធមពលរបស់រថយន្តអង្គរគឺវាគ្រប់គ្រាន់ណាស់ទៅហើយក្នុងការទាក់ទាញអតិថិជនរថយន្តនាំចូលជារថយន្តធំធំចាហើយនឹងគ្រួសារនីមួយៗគេតែងប្រើអាធំហ្នឹងទៅផ្លូវឆ្ងាយអញ្ចឹងចិត្តគេអត់មានតូចតាចទៅ10 20គីឡូគេអត់មានរថយន្តតូចសញ្ញាប្រើទៅរថយន្តអង្គរយើងនេះគឺសញ្ញាប្រើចិត្តក៏បានឆ្ងាយក៏បានអញ្ចឹងខ្ញុំជឿថាវាបង្កភាពងាយស្រួលដល់ក្រុមគ្រួសារនីមួយៗដែលមានកូនចៅតូចតូចឬមួយក៏ដែលថាក្រុមគ្រួសារគេចង់ទៅ10ចម្ងាយ10គីឡូ20គីឡូពីភ្នំពេញទៅខ្មៅឧទាហរណ៍គេមិនបាច់ប្រើរថយន្តធំទេឬមួយក៏ក្នុងក្រុងភ្នំពេញវាចរាចរដែលថារថយន្តលើច្រើនចរាចរដែលថាវារៀងស្ទះកកកុញគេអាចប្រើរថយន្តតូចយើងចាហើយជាពិសេសគឺខ្ញុំជឿជាក់ថាសិស្សានុសិស្សដែលគ្នាទៅរៀនគឺមានច្រើនគេមិនបាច់ប្រើឡានធំមកចា
រថយន្តអង្គរវាអាចសំស្របក្នុងការប្រើប្រាស់នៅក្នុងទីក្រុងព្រំពេញប៉ុន្តែការឆ្នៃប្រឌិតនិងទំហំរបស់រថយន្តនេះមិនអាចសំស្របទៅនឹងផ្លូវជនបទដែលមានក្រឡុកច្រើននោះទេដែលនេះគឺជាការលំបាកមួយទៀតដែលក្រុមហ៊ុនត្រូវប្រឈមប៉ុន្តែទោះយ៉ាងណារថយន្តអង្គរដែលនឹងផលិតចេញជាលើកដំបូងនេះមានបំពាក់ដោយឧបករណ៍សុវត្ថិភាពគ្រប់គ្រាន់ ដោយជារជនទំនើបទំនើបដល់ទីទីដែរឧទាហរណ៍ដូចជាពងសវត្ថិភាពហ្វ្រាំងជាដើមឡាក់រជនអង្គរដែលគ្រងផលិតលើកដំបូងមានរជនចាប់ពី2កៅអីដល់6កៅអីហើយមានតម្លៃចាប់ពី5000ដុល្លារដល់30000ដុល្លារអាស្រ័យទៅតាមទំហំរបស់វាប៉ុន្តែអ្វីគួរឲ្យកត់សម្គាល់នោះគឺរហូតមកដល់ទីនេះ រជនអង្គរនៅមិនទាន់ទទួលបាននៃការមតិបញ្ញាពីសំណាក់រាជរដ្ឋាភិបាលនៅឡើយទេគឺបានត្រឹមវិញ្ញាបនបត្រចុះបញ្ជីគំនូរឧស្សាហកម្មប៉ុណ្ណោះអាស្រ័យហេតុនេះអ្នកថាការផលិតរជនអង្គរបានអំពាវនាវសូមឲ្យរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាជួយគាំទ្រនិងជំរុញដល់ផលិតផលដែលចេញពីស្នាដៃដំបូងរបស់ខ្មែរនេះផង ព្រះរាជាណាចក្រកម្ពុជាសម្បូរទៅដោយធនធានរ៉ែជាច្រើនប្រភេទជាក់ស្ដែងរ៉ែប្រេងនិងអូស្មាន់មានមិននៅត្រឹមតែក្នុងបាតសមុទ្រប៉ុណ្ណោះទេប៉ុន្តែសូម្បីតែនៅក្នុងដីក្នុងខេត្តមួយចំនួនក៏មានផងដែរតើប្រជាពលរដ្ឋនៅក្នុងស្រុកល្វាឯមខេត្តកណ្ដាលយល់ឃើញយ៉ាងណាដែរចំពោះការស្រាវជ្រាវរុករករ៉ែប្រេងនេះពេលបច្ចុប្បន្ននេះសូមអញ្ជើញតាមដានទស្សនាជាមួយខ្ញុំបាទដោយតទៅ បងចង់សួរបងតើនៅក្នុងប្រទេសខ្មែរយើងនៅក្នុងតំបន់ណាខេត្តណាដែលមានរ៉ែប្រេងនិងអូស្មាន់នៅក្នុងស្រុកយើងស្រុកខ្មែរយើងមានតំបន់ខេត្តកំពង់សោមអីហើយនៅរតនគិរីស្រុកខ្មែរយើងប្រហែលជាមានលោកគ្រូតែវាពិតប្រាកដមិនដឹងខេត្តណាស្រុកណាឃុំណាសង្កាត់ណាយើងអត់ដឹងក្រុមអ្នកស្រាវជ្រាវថានៅក្នុងភូមិមកបងហ្នឹងឧទាហរណ៍ទេណាមានរ៉ែប្រេងនិងអូស្មាន់តើបងយល់ឃើញយ៉ាងម៉េចដែរ ពេញចិត្តមកមានមិនមែនសក់ខ្មែរសបោសបាយມັນបាច់ចាំពឹងពាក់បរទេសវាមានផលប្រយោជន៍ដល់រដ្ឋក៏មានផលប្រយោជន៍ដល់ប្រជាជនយើងសពគ្រប់ដែរព្រោះអីរបស់ហ្នឹងវាមានសំខាន់ចាបើសិនជាតម្រូវឲ្យប្រជាជនធ្វើការផ្លាស់ប្ដូរទីកន្លែងដោយសារតែខាងក្រោមមានរ៉ែប្រេងនិងស្មាន់ណាទៅនៅទីតាំងថ្មីតើបងយល់ឃើញយ៉ាងម៉េចដែរអានោះសែករឿងរដ្ឋាភិបាលដោះស្រាយទៅចាថាលោកថាតំបន់នឹងចំ រៀបតថាបាក៏ដោះស្រាយហើយយើងទៅនៅតាណាសមរម្យដែលឲ្យនៅបាននៅបានទទួលយកបានតាក់ទងទៅនឹងការអភិវឌ្ឍតាក់ទងទៅនឹងកិច្ចការងារអ្វីក៏ដោយដែលពាក់ព័ន្ធនឹងប្រជាជនតែអាជ្ញាធរមានដែរជួនដំណឹងប្រជាពលរដ្ឋឲ្យបានដឹងលឺគ្រប់គ្រាន់ទេអត់ផងអត់មានបានដឹងអីចាដូចគេដាក់បកគោលភ្លើងយើឧទ្ធរដាក់គោលភ្លើងដាក់ទៅស្រែកថាដាក់គេដាក់អង្គទៅគេដាក់មកកន្លង 3000 បងលុយគេទៅគាត់បានដឹងថាតម្លៃថ្លៃថ្នូរនឹងចេញតាមប្រភពណាតកែណាគាត់ដឹងបើសិនជាប្រេងមានក្នុងតំបន់ប្រាសាទ បុរាណមាននៅក្នុងតំបន់ព្រៃការពារវិញថាយើងគួរតែថែរក្សាប្រាសាទបុរាណនៅព្រៃឬមួយក៏យើងគួរតែទាញយកប្រេងពីតំបន់នឹងយកមកប្រើមួយណាប្រាសាទជាងដល់នឹងថែប្រាសាទទាំងពីរនឹងឯងព្រៃក៏អញ្ចឹងដែរយើងទាញយកប្រេងហ្នឹងតាសំខាន់ប្រាសាទទៅគ្នាសូមអរគុណចំពោះការតាមដានទស្សនារបស់លោកនៅនាង ជាបន្តទៅទៀតសូមអញ្ជើញជួបអ្នកស្រីលងធួនិងវាគ្មិននៅអេស៊ីយូវិញម្ដងអរគុណលោកផាន់វិធីនៅក្នុងថ្ងៃនេះកម្មវិធីសមត្ថប្រចាំសប្ដាហ៍សូមលើកយកប្រធានបទមួយដែលស្ដីអំពីការរុករករ៉ែប្រេងនិងអូស្មាន់នៅលើដីគោកដោយកម្មវិធីយើងបានអញ្ជើញលោកធីត្រីលោកគឺជាអ្នកសម្របសម្រួលបណ្ដាញផលប៉ះពាល់សង្គមនិងបរិស្ថាននៃការធ្វើឧស្សាហកម្មនិសារណកម្មឬហៅកាត់ថា ហើយលោកក៏ជាអនុបណ្ឌិតផ្នែកច្បាប់ផងដែរជំរាបសួរលោកបាទជំរាបសួរចានេះខ្ញុំសូមជម្រាបថាលោកធីត្រីបានធ្វើការលើវិស័យបរិស្ថានជាពិសេសធនធានរ៉ែតាំងពីឆ្នាំ2009រហូតមកដល់បច្ចុប្បន្ននេះចាអបាញ់មិញនេះលោកបានជម្រាបឲ្យអំពីការបញ្ចេញមតិយោបល់របស់សាធារណជនតាក់ទងទៅនឹងការរុករករ៉ែប្រេងនៅលើដីគោកនេះយើងឃើញថាប្រជាពលរដ្ឋហាក់ដូចជាមិនទាន់បានជ្រាបព័ត៌មាននេះច្បាស់នៅឡើយទេមែនទេលោកបាទចាហេតុអ្វីទៅ
ទាក់ទងទៅនឹងព័ត៌មានដែលប្រជាពលរដ្ឋស្រុកបានជ្រាបច្បាស់អំពីបញ្ហាវិស័យឧស្សាហកម្មនីសាណកម្មជាពិសេសគឺទៅលើវិស័យធនធានប្រេងនេះខ្ញុំគិតថាទីមួយមានកត្តាទៅលើការចែករំលែកព័ត៌មានមានន័យថាមកទល់ពេលបច្ចុប្បន្ននេះការចែករំលែកព័ត៌មានរវាងរាជរដ្ឋាភិបាលមកដល់សាធារណជននៅមានកម្រិតហើយដូច្នេះហើយប្រជាពលរដ្ឋមួយភាគធំគឺគាត់មិនបានទទួលព័ត៌មានទៅលើវិស័យនេះទេហើយវិស័យប្រេងនេះគឺជាវិស័យមួយថ្មីបន្ថែមទៅលើវិស័យធនធានរ៉ែដែលប្រជាពលរដ្ឋភាគច្រើនក៏តែងតែដឹងថាវិស័យធនធានរ៉ែមានរ៉ែត្បូងមួយចំនួនមាននៅក្នុងខេត្តភូមិភាគឥសានប៉ុន្តែសម្រាប់វិស័យប្រេងជាវិស័យមួយថ្មីហើយប្រជាពលរដ្ឋភាគច្រើនក៏មានការភ្ញាក់ផ្អើលសម្រាប់ការរុករករ៉ែប្រេងនៅក្នុងខេត្តព្រះវិហារកំពង់ធំក៏ដូចជាខេត្តសៀមរាបបាទចាដើម្បីលោកអ្នកនាងជ្រាបកាន់តែច្បាស់ថាតើតំបន់ណាខ្លះដែលរាជរដ្ឋាភិបាលផ្ដល់ឲ្យក្រុមហ៊ុនរ
របស់បរិសុទ្ធជាច្រើនអ្នកដែលមានពាក់មួកដែកនិងម៉ាស៊ីនប្រភេទធ្ងន់បានคล้ายជាទេសភាពមួយផ្នែកនៃខេត្តព្រះវិហារពួកគេនៅទីនេះដើម្បីប្រមូលទិន្នន័យដែលជាជំហានទី1នៅក្នុងដែនដីរុករកប្រេងកាតរបស់ពួកគេហើយកម្ពុជាសង្ឃឹមថាវានឹងជួយជំរុញការអភិវឌ្ឍប្រទេសជាតិសកម្មភាពរបស់បរិសុទ្ធជាច្រើនអ្នកវ៉ាស្ទុងនិងម៉ាស៊ីនកំពង់ឃុងទាំងនេះมันបានរំខានដល់វងគោដែលកំពុងស៊ីស្មៅនោះទេនៅក្នុងប្រទេសកម្ពុជារ៉ែប្រេងកាតនិងអូស្មန်មិនត្រឹមតែមាននៅក្នុងបាតសមុទ្រទេតែក៏មាននៅក្នុងតំបន់ដីគោកដែររ៉ែប្រេងកាតក្នុងដីគោកត្រូវបានគេរកឃើញថាមាននៅក្នុងតំបន់រាជធានីភ្នំពេញបឹងទន្លេសាបនិងបណ្ដាខេត្តជុំវិញបឹងទន្លេសាបដោយចែកចែងជា26តំបន់នៅទូទាំងប្រទេសតាមការឲ្យដឹងរបស់អាយដាមបណ្ឌិតរតជាមយៀបតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជាថាគិតមកដល់សប្ដាហ៍ថ្ងៃនេះទើបមានក្រុមហ៊ុនចំនួន3ប៉ុណ្ណោះដែលទទួលបានការអនុញ្ញាតពីរាជរដ្ឋាភិបាលឲ្យធ្វើការសិក្សាស្រាវជ្រាវអំពីរ៉ែប្រេងកាតនិងអូស្មန်នៅក្នុងតំបន់នៃគោកបើទោះជាកន្លងមករាជរដ្ឋាភិបាលបានផ្ដល់លទ្ធភាពឲ្យក្រុមហ៊ុនក្នុងនិងក្រៅស្រុកចំនួនប្រមាណជា60ធ្វើការសិក្សាស្រាវជ្រាវអំពីសក្តានុពលរ៉ែធម្មជាតិផ្សេងៗនៅកម្ពុជាក៏ដោយមកទល់បច្ចុប្បន្ននេះរាជរដ្ឋាភិបាលយើងមិនទាន់មានគម្រោងថាឲ្យគេមកដេញថ្លៃទេអ្វីៗយើងគាត់ឲ្យគេចុះសិក្សាស្រាវជ្រាវអនុញ្ញាតឲ្យគេចុះសិក្សាស្រាវជ្រាវខ្លួនគេគឺអ្នកឯកទេសអ្នកបច្ចេកទេសអ្នកវិទ្យាសាស្ត្រអ្នកភូគប្រសាគឺថាចុះសិក្សាស្រាវជ្រាវលើក្រុមហ៊ុនហ្នឹងគឺថាឲ្យទទួលនេះទៅគាត់ខ្ញុំអនុញ្ញាតឲ្យរដ្ឋអនុញ្ញាតឲ្យប៉ុណ្ណឹងទេពេលដែលហើយនៅក្នុងហ្នឹងក៏មានការចាត់តាំងអំពីក្រសួងអូសាកាមថាមពលនិងរ៉ែដើម្បីចូលរួមជាមួយគេដែរមិនឲ្យគេថាតាមចិត្តទេសកម្មភាពរុករករ៉ែប្រេងកាតនិងអូស្មန်ក្នុងតំបន់នៃគោកដំងគេបានចាប់ផ្ដើមដំណើរការនៅក្នុងខេត្តព្រះវិហារកាលពីដើមខែមេសាកន្លងទៅនេះក្រុមហ៊ុនសាជីវកម្មរុករករ៉ែនិងអូស្មန်របស់ជប៉ុនហៅកាត់ថាចុកមេកកំពុងធ្វើការរុករកនៅក្នុងប្លុកទី17ដែលមានផ្ទៃដីទំហំប្រមាណជា6500គីឡូម៉ែត្រក្រឡាគ្របដណ្ដប់លើខេត្តចំនួន3គឺព្រះវិហារកំពង់ធំនិងសៀមរាបដែលក្នុងនោះខេត្តព្រះវិហារមានទំហំ 80% នៃផ្ទៃដីសរុបអញ្ញាធិការខេត្តព្រះវិហារបានឲ្យដឹងថាការសិក្សារតនន័យប្រេងកាតជំហានដំបូងមានរយៈពេល4ខែនិងត្រូវធ្វើឡើងនៅក្នុងស្រុកចំនួន5ដែលក្នុងនោះមានសម្បូរទៅដោយប្រាសាទបុរាណការសិក្សានឹងធ្វើលើខ្សែបន្ទាត់ចំនួន7មានប្រវែង300គីឡូម៉ែត្រគិតជារណ្ដៅចំនួន6000រណ្ដៅគេនឹងធ្វើការបំទុះនៅក្រោមដីដើម្បីបង្កើតជារំញ័រដែលអាចជាជំនួយក្នុងការប្រមូលទិន្នន័យឥឡូវនេះវាគ្រាន់តែធ្វើការសិក្សានៅឡើយទេមិនទាន់កំណត់ថាមានប្រេងឬក៏អត់ប្រេងទេបាទបើសិនជាទិន្នន័យចុងក្រោយមកណាបញ្ជាក់ថាតំបន់នេះមានប្រេងណានោះគឺថាអញ្ញាធិបេងកាតជាមួយនឹងអញ្ញាធិខេត្តប្រភាណានឹងមានអ្វីជាសង្កល់កំណត់ថាទីតាំងនេះតំបន់នេះព្រោះថានៅក្នុងលោនីមួយៗដៅនីមួយៗគេថាគេមានបង់លេខណាសង្កល់បាទអញ្ចឹងកន្លែងណាតែមានប្រេងគឺយើងដឹងណា
Nơi khăn ông đồng ở ní, kỳ tay đã khởi cảm ở cô chỉ tràn, khăn ông xâm lý bằng bẹp bọt tự cối đã chọc bì lơ phớ, đại viết chia tàng tù xe này phép, đã nóm một nơi cây dân cầm thả. Ủ xa hạ cam, rải bình cát khăn ông sốc, nâng thua ai đâm lại phương cho thọc, bòm tàng bằng cát càng nghị thamay xâm rạp bỏ chia xa hạ cung đại xa ra tàng ní. Bạn tài chưa mùi khi nụ, bộ quát của bạn bằng hàng, ẩm bí cái đầy gồng vòl phóng đá, tới lỡ cả bạc bóng đầy thí lý, tè xâm bánh, phòng đầm nắm rồi bỏ bộ quát, bà sân nà kì bàn rộp khởi dân đại bệnh, nơi khả năng phù mật thán rồi bỏ khuôn nụ. Bơ chọn tè chứ, bơ kì chênh ở dương đấy, dương, vì mình ấy khai được chọn tè, nhưng khai được chọn tè cái đấy, chọn tè năng hơi, sẽ thà tè ăn trời rơi chánh, ọt áo y nhóm ở nhóm tên này nè. ពាក់ព័ន្ធទៅនឹងកង្វល់របស់ប្រជាជនក្រុមមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនបានលើកឡើងថាបើទោះជាដំណាក់កាលសិក្សាស្រាវជ្រាវនេះมันមានផលប៉ះពាល់អ្វីជាដុំកំភួនដល់ការរស់នៅនិងប្រកបមុខរបររបស់ប្រជាពលរដ្ឋក៏ពិតមែនតែសកម្មភាពនោះវាអាចប៉ះពាល់ដល់អារម្មណ៍ផ្លូវចិត្តរបស់ពួកគាត់ដែរដោយខ្លាចបាត់បង់ដីធ្លីនៅពេលអនាគត ព្រោះថាកន្លងមកមានបញ្ហាចំនួនដីធ្លីបានកើតឡើងជាញឹកញាប់ដោយសារការចុះទៅធ្វើវិនិយោគរបស់ក្រុមហ៊ុនមួយចំនួនរួចមកហើយទូការល្អគឺរដ្ឋថៃក្បាលដូចជាក្រុមហ៊ុនហ្នឹងគួរតែផ្ដល់ព័ត៌មានបានពេញលេញឲ្យដល់ប្រជាពលរដ្ឋឲ្យអនុញ្ញាតឲ្យប្រជាពលរដ្ឋបានចូលរួមការអនុញ្ញាតឲ្យប្រជាពលរដ្ឋបានចូលរួមគឺបានធានាមួយគេហៅថាអនុញ្ញាតប័ណ្ណសង្គមឬក៏អង់គ្លេសថា Chẳng bật nó bê đã cót ban ở nhà ban sống cúng, bê thắp bà chìa bà rốt cót ban châu ruộng, bà chìa bà rốt ban đăng lứ, thay mình phò, mình biến phò bà phò đó cót, rồi miễn cứ cơm hôn biến dôn được ca, không ca cực cồn, nếu phò bà phò thằng lúc, thôi cót miễn ca sống ngọc chật. Adam Umara, អភិបាលនៃគណៈអភិបាលខេត្តប្រវៀហាបានបញ្ជាក់ថា មុននឹង ចាប់ផ្ដើមធ្វើការសិក្សាស្រាវជ្រាវរកទិន្នន័យរាយប្រេងកាតនេះ អញ្ញាធិការរួមជាមួយនឹងក្រុមហ៊ុនបានបង្កើតជាក្រុមការងារមួយចុះទៅពន្យល់និងផ្ដល់ព័ត៌មានជូនប្រជាពលរដ្ឋដល់គេហដ្ឋាននិងនៅតាមបណ្ដាសាលាឃុំនានារយៈពេល3ខែស្ដីពីការចុះមកអនុវត្តគម្រោងលើការផ្ដល់សំណងជូនប្រជាពលរដ្ឋបើសិនជាការសិក្សានោះមានប៉ះចំទៅលើកម្មសិទ្ធិរបស់ពួកគាត់ដែលតម្លៃផលសំណាំតម្លៃខ្សែចម្ការយើងមានបញ្ជីតែមានការទទួលស្គាល់ពីអញ្ញាធិការភេងកាត់ហើយបាទយើងបានឯកភាពគ្នាតម្លៃរួមមួយហើយដើម្បីគឺថាតើត្រូវចេញសងនៅពេលណាណាឬក៏សងក្រោយពីធ្វើការសិក្សានៅតំបន់នឹងភ្លាមទៅសងទៅប្រជាពលរដ្ឋអានោះគឺថាយើងនឹងជជែកគ្នាក្រុមការងារទាំងពីរនេះមានន័យថាមានគោលការណ៍រួចហើយបើប្រជាពលរដ្ឋមិនខាត់បកនេះទេបាទ ពាក់ព័ន្ធជាមួយនឹងការផ្ដល់សំណងជូនប្រជាពលរដ្ឋជាម្ចាស់កម្មសិទ្ធិដែលមានទ្រព្យសម្បត្តិប៉ះចំកន្លែងធ្វើការអភិវឌ្ឍឬចំកន្លែងដែលរកឃើញថាមានធនធានរាយធម្មជាតិត្រូវបានអាដាមបណ្ឌិតរដ្ឋជាមជីវជាអ្នកតែតាំងច្បាប់នៃរដ្ឋសភាជាតិឲ្យដឹងថារដ្ឋមានភារកិច្ចចាំបាច់ត្រូវអនុវត្តនូវច្បាប់អសាមីកដោយផ្ដល់សំណងឲ្យបានសមស្របក្រោមកិច្ចពិភាក្សានិងឯកភាពគ្នារវាងរដ្ឋនិងម្ចាស់កម្មសិទ្ធិ ទៅតាមតម្លៃទីផ្សារសេរីនិងអនុវត្តទៅតាមអ្វីដែលមានចែងនៅក្នុងកិច្ចសន្យារវាងភាគីទាំងពីរលោករាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យក្រុមហ៊ុនធ្វើការរុករករ៉ែព្រេងនិងឧស្ម័ននៅក្នុងខេត្តចំនួន3គឺព្រះវិហារកំពង់ធំនិងខេត្តសៀមរាបតើមានតម្រុយអ្វីខ្លះដែលអ្នកបច្ចេកទេសហ៊ានសន្និដ្ឋានថាតំបន់ទាំងនោះមានរ៉ែឧស្ម័នឬមួយក៏រ៉ែព្រេងនោះទេ តាក់ទងទៅនឹងតម្រុយនៃការសិក្សាស្រាវជ្រាវគ្រាដំបូងរបស់ក្រុមហុនចកមិចនៅក្នុងខេត្តព្រះវិហារក៏ដូចជាខេត្តសៀមរាបនិងខេត្តកំពង់ធំនឹងទីមួយកត្តាទីមួយគឺផ្អែកទៅលើកត្តា ភូមិសាស្ត្រមានន័យថាបើយើងសិក្សាអំពីកត្តាភូកោបសាស្ត្រវិញគឺនៅក្នុងខេត្តព្រះវិហារខេត្តកំពង់ធំនិងខេត្តសៀមរាបគឺជាខេត្តមួយដែលនៅជាប់បឹងទន្លេសាបហើយដូចយើងបានជ្រាបខ្លះហើយថានៅបឹងទន្លេសាបគឺជាតំបន់មួយដែលមានភូកោបសាស្ត្រនេះវាអាចជាតម្រុយមួយផ្នែកសម្រាប់ឲ្យអ្នកបច្ចេកទេស ភូកោបសាស្ត្រនេះវាអាចជាតម្រុយមួយផ្នែកសម្រាប់ឲ្យអ្នកបច្ចេកទេសយល់ថាខេត្តព្រះវិហារក៏ជាខេត្តមួយដែលសម្បូរទៅដោយធនធានប្រេងហើយកត្តាមួយទៀតគឺនៅឆ្នាំ1960បើតាមការស្រាវជ្រាវរវាងអ្នកជំនាញសូវៀតបានឲ្យសញ្ញាថាតំបន់នៅក្នុងខេត្តព្រះវិហារនេះគឺជាតំបន់មួយដែលមានប្រេងហើយដែលគេបានកំណត់ថាជាប្លុកទី15ហ្នឹងបាទ
វិសាលភាពនៃការសិក្សារបស់គាត់នឹងគឺប៉ះទៅដល់តំបន់មួយចំនួនដូចជាប្រាសាទប្រខ័នប្រាសាទសម្បូរព្រៃគុកជាដើមបាទចាចាយើងសប្តាហ៍នេះឲ្យទៅលើថាក្រុមហ៊ុនណាចូលទៅដល់តំបន់ណាមួយដើម្បីរុករករ៉ែនឹងគឺប្រជាពលរដ្ឋនៅតំបន់នោះតែងតែមានការព្រួយបារម្ភខ្លាចបាត់បង់ដីធ្លីឬមួយក៏ទ្រព្យសម្បត្តិដែលជាកម្មសិទ្ធិរបស់ពួកគាត់ដូច្នេះដើម្បីបំបត្តិនៅការព្រួយបារម្ភទាំងអស់នេះតើរាជរដ្ឋាភិបាលហើយនិងក្រុមហ៊ុនគួរតែធ្វើអ្វីថែមទៀតទេទី1ខ្ញុំក៏គិតទៅលើចំណុចការផ្សព្វផ្សាយដូចបទយកាដដងបានលើកឡើងហើយថាប្រជាពលរដ្ឋភាគច្រើនគាត់អាចបានទទួលនៅព័ត៌មាននៃការសិក្សាស្រាវជ្រាវនៅទីនោះទេថ្មីត្បិតតែរាជរដ្ឋាភិបាលបានធ្វើការផ្សព្វផ្សាយនៅគម្រោងនៃការសិក្សាស្រាវជ្រាវនេះរយៈពេលជាច្រើនខែកន្លងមកដូច្នេះដើម្បីឲ្យប្រជាពលរដ្ឋគាត់មានការយល់ដឹងអំពីគម្រោងនឹងកាន់តែស៊ីជម្រៅនោះសរីរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរមូលដ្ឋាននៅកម្រិតខេត្តនឹងគាត់ត្រូវការផ្សព្វផ្សាយបានច្រើនទៅលើគម្រោងនឹងថាតើគម្រោងនឹងវាធ្វើទៅវាមានផលប្រយោជន៍អីខ្លះហើយវាអាចនឹងបង្កនៅផលប៉ះពាល់អ្វីខ្លះជាដុំកំភួនទៅដល់ប្រជាពលរដ្ឋនៅក្នុងតំបន់មូលដ្ឋាននោះបាទចាចាប្រសិនបើមានផលប៉ះពាល់ណាមួយដល់ប្រជាពលរដ្ឋតើរាជរដ្ឋាភិបាលឬមួយក៏ក្រុមហ៊ុនគួរតែធ្វើការទូទាត់របៀបណាដើម្បីឲ្យមានដំណាភាពហើយចំពោះប្រជាពលរដ្ឋវិញក៏គួរតែស្វែងយល់ពីការទូទាត់យ៉ាងដូចម្ដេចដែរទៅទី1បើនិយាយអំពីយន្តការនៃការទូទាត់សំណងខ្ញុំអាចលើកជាចំណុចថាទី1គឺរាជរដ្ឋាភិបាលត្រូវបង្កើតយន្តការមួយយន្តការហ្នឹងគឺសំដៅថាមានការចូលរួមអំពីភាគីពាក់ព័ន្ធទី1ខ្ញុំសំដៅទៅលើសហគមន៍ដែលរងគ្រោះទី2គឺសំដៅទៅលើតំណាងក្រុមហ៊ុនក៏ដូចជាអាជ្ញាធរមានន័យថាភាគីទាំង3ហ្នឹងក៏ទាមទារឲ្យមានការចូលរួមគ្នាដើម្បីគិតគូរអំពីការដោះស្រាយទៅលើសំណងហ្នឹងចាតតនេះសូមបញ្ជាក់លោកនឹងទូទស្សនិកជនតាមដានទស្សនាបទយកការរបស់យើងមួយទៀតដែលតកតងទៅនឹងផលប៉ះពាល់បរិស្ថានហើយនឹងប្រាំងប្រាសាទដោយសារតែការរុករករ៉ែប្រេងនឹងឧស្ម័ននេះសូមជឿខេត្តព្រះវិហារមានផ្ទៃដីព្រៃប្រមាណជា 80% ក្នុងនោះមានតំបន់ការពារធម្មជាតិជាង 300,000 ហិកតានិងមានសហគមន៍ចំនួន 14គម្រោងរុករកប្រេងទាំងនេះហាក់ដូចជាមានផលប៉ះពាល់ទៅលើបរិស្ថាននិងជីវភាពរស់នៅរបស់ប្រជាជនក្នុងតំបន់នេះមានអារម្មណ៍ថាសบายផងភ័យផងហេតុអីដូចថាបងខ្លាចទៅគេក្រឃើញឲ្យតាមភូមិទៅគេដេញជាជួនចាញ់ពីភូមិមួយទៅនៅផ្សេងណាបងលោកខួយខុនចាន់រតប្រធានមន្ត្រីបរិស្ថានខេត្តព្រះវិហារបានថ្លែងទទួលស្គាល់ថារាល់ការអភិវឌ្ឍទាំងឡាយវាតែងតែមានផលប៉ះពាល់ហើយប៉ុន្តែសម្រាប់ការសិក្សានាពេលនេះផលប៉ះពាល់បរិស្ថានបឋមត្រូវបានសមាជិកពាក់ព័ន្ធលើកយកមកពិភាក្សាគ្នានិងវាយតម្លៃរួចហើយហើយនៅក្នុងដំណាក់កាលនៃការសិក្សានេះគឺมันមានផលប៉ះពាល់អ្វីកើតឡើងសម្រាប់បរិស្ថានទេប៉ុន្តែនៅពេលអនាគតបើសិក្សាទៅឃើញថាមានរ៉ែប្រេងកាតនិងឧស្ម័ននៅកន្លែងណាមួយឬក្នុងសហគមន៍ណាមួយនោះការគិតគូរការការពារបរិស្ថាននឹងត្រូវជជែកគ្នាឲ្យបានមកចាត់បំផុតរវាងក្រុមហ៊ុននិងរាជរដ្ឋាភិបាលសម្ដៅធ្វើយ៉ាងណាឲ្យការអភិវឌ្ឍត្រូវរក្សាបាននៅនិរន្តរភាពបរិស្ថានចំណែកឯទីជំរករបស់ប្រជាសហគមន៍វិញក៏ត្រូវមានការចរចាគ្នាដែរ
dương ban pro pro đam biến từ đó quạt chỉ môn hỏi nếp đại dương chọn cơ mà ca xã cũng dương ban pro làm pi ở vây đại chỉ sứt rồi bỏ rót mà ca cục rong ở vây đại sứt rồi bỏ xã cùng chẳng bèo pon từ nông thôn prey xã cũng bà ngày mốc ngày cào tới dương ai miền rai dương mình là gì từ prey cá tới sông bay rai ở vây cái đó đam biến tầm lại sứt cái cúp dương là ai vừa ca cho cha cái này và rót ai miền sứt cho cha bị pro prey xã cũng đại pro chun từ đó quạt này mình men pro lại quạt chỉ cam sứt đánh mốc rồi bỏ quạt tới cứ pro áo chỉ lẽ cái nã chia sầm bát trộm sầm bát rồi bỏ rót là lại đấy phần tái quạt miền sứt nông cả cục đầu tầm này chẳng quạt vừa ai vừa cả đỏ đấu bờ sân tầm lại sẽ được cạnh mốc phù mẹ chấm ní mùi chấm nuốt bàn tầm đai nơi cà bà rầm ông pi pro pa pro đào băng tầm này sạp đã chia cho lục tây tức sáp đó thông mùi nơi khăn ông bật tế cam phụ chìa bố thả tì tăng rai bệnh cả phía chán thật nơi trung bình băng tuần đề sạp đó ý nẹ chùm nín phê khai thả cả đài mần mình bật cháy kết thích xóm rúm ai thua ơi cả xóm nò chết bùl ai hô tạm tức bị khai bởi vì hiện năng sử viết chỗ tức khăn ông băng nơi rô đấu riêng kẹt bởi vì hiện có chỉ khai mùi đài mình băng bật sát bộ ràn chế chán thất khnông lầm đập tỷ pí bần tòa pí khai xiêm riệp mà đọt pí ní kỳ bản rô khơi tỷ tăng bạc sát trong nguồn pí rối hà sắp bà mùi còn lại nâng còn lại bạc tế kết thoát chi tràn tiệt ca sắc xa xoay rô tên ở nơi rai bình cạt đại bán thua làng nơi khnông sốc trong nguồn prám cư miên sọc pí đài xâm bô tự đòi bạc sát nông lúc cư sọc cú liến nâng sọc tròm sản đòi xa ca sắc xa miên ca bạc rộng xếp tú thua ơi nẹ chùm nín bà rôm đò ca thua ơi miên phiếp rung cư đọc bạc sát dương ban cho từ thưa ca sạ đó là bởi bẩm tu chiết tu nơi khôn ngon đại được dương sắc xa sai chiếu chẳng viên miên cầm rắt bỏ kia đã bẩm tu chẳng nơi lại nát đài dương miên ca song sai đồng bọn nơi lương miên ca sạc đang nộp bồi lực ca nghĩa về rẽ dương đang cắt bằng thoi ông pi paraman cặp tu anh nhà thôi nơi đồng bọn núc a an thả cả tiền dục paul bring cả nơi đồng bọn ní nâng mình bạc bỏ từ đòn prasat tê Bruta, the bond dang ni, ai nung mân chia ka tinh yok paul bring ban, Bruta, but take a pond dang nuk, chia some bát ma sao, nung chia chum no dosom can, be beside this jaw. Pia pond and nung, the bond of what sa, but take a pond, ta, to your mic, eh? Nuku ta, yun the song coca, the little tabby bar, ba, yun nung trung cam cast of my peter tab balta, the tug at her. Anh nhát ơi phương lại nâng rưu gọn phần ta người ta khiêm đấng và hai chia dương bản ảnh nhát ơi phương cả lãnh nát để miến đồng bọn vọt ra thì với dương ca phía cây đồng này vọt ra xa chỉ cô ca chấp bong bỏ đi đọc thạc bảo bảo dương bất thà cầm hôn bán xa nha cho mùi dương thà mình bác bol tự trọc mặt xa thiệt nạ thơ ấy mình ở bắc bộ nâng phao bây giờ bắc bộ chưa bớt, còn tại dương khai ca sơn nha miền tây chỉ một dương dương nằm miền tây bắc dương, thứ tam đan chỉ mùi mà cho tới chỉ mùi nửa pel đã một cái nghề mà cho tới chỉ mùi, ta cầm hôn thứ đan chỉ hiện nè, ta thưa lư bị ca cầm nát chỉ mùi dương rưỡi mùi có, như nè, chẳng phải là làm món này dương khinh tha cầm hôn ở hiện lư bị ca cầm nát thì, nửa gì tam đan quạt thứ phần năng. กู้บัญชีพองได้ถ่าการปิดง่ายตีบุ้นคายอุสเพียชนำปีปอนด์ดับกรมหุ่นจกแม็กบานเจ้าฮัตเลคาจมวยอัญญาโทเปล่งกาจิตเลืออนุสารณะหนึ่งกิจปรมเปลี่ยนกู้เลือบล็อกตีดับปรมปีดำใบถือการศึกษาอังเกตันในรายเปล่งกาในที่นี้ปัจจุบันสกรรมเพียบระบบกรมหุ่นกรอนตาจีการศึกษาลอยจิกรุ่นขนมจมเรือจึงมาพิมายปนน็อดำใบศึกษาโรคสุดตอบทมอได้เชี่ยกับโรคอ้างเปล่งกาดมันตรีจมนิ่งในสถาบันแปะปอนบานบางแห่งในสุทินิยมถากขนงดำเนินการศึกษานี้มันมีนพอลปะปอลคุณโงเต้แต่เนปาริธานหนึ่งเนี่ยอภิรักษ์มุจมนุนบานชนาออยริรัฐาบิบาลศึกษาออยบานมัดจอดแทนเตี้ยสำหรับบางการในเปลเชียนตะดอลดำเนินการติงยกพอลเปรงในเปลอนาคตปลุกถากการติงยกพอลเปรงบานบางก้อพอลปะปอลคุณจิงเก้ปิเสกการยกพอลเปรงในขนงได้กุกได้มีนการปะปอลดอลปาริธานการรู้เนื้อหนึ่งประกอบระบอบจึงจำชีวิตระบอบประชาชนหนึ่งสมบัติวัฒนธรรมมหาศาลระบอบจิตลูกยังเคยทาเกลอมอนิกาโยปรีในไอบาทสมบัตินุบาสันจิมินกาทะเลปรีปรีหนึ่งอันใดลายลึกติดตึกให้วิทย์เฟอร์ปาปอนดอลปาริธานตึกสมบัติให้หนึ่งชีวิตรู้เนื้อระบอบสัตว์หนึ่งมนุษย์ได้เพิ่งไปเตลือตำบันสมบัตินี้
chấm bút ca dọc bên đại dương khung dọc bị đầy cột một vĩnh person bản miền ca thay bên ta đường biên hẹn cả với cả làng khác từ lúc tại tôn từ nâng ca sắc xa rộp rộp bên nhà lửa đại cũng tìm mũi ca pho pa pho nhưng cứ viên mình miền lạc nạ khóc nia bà mạng tế bản tay ở vây để chi pho pa pho chấm bong miền này thành lửa đại cố bữa nay lửa đại tất cả bị thôn thiên tham chiết cả đôi chi bà pon bà để than nơi tin nút cứ ở sau miền mình nuôi ruộng nơi thì miền này ta bà pho đái từ lửa cá nề sa rồi có cá bọc một bò nơi lửa sầm một nằng tại bờ sân na trên lửa đại cố vĩnh pho pa pho mình trâm tại cao từ lửa bà để than thì dừng đôi dừng chỉ riêng bấy tha nơi khai bà vì hi khai cổ bông thống cứ chia đầm bón mũi đại sầm bồ tại đầu thôn thiên pre chờ chăng mình bờ sân na trên miền ca thấy vì ai bà pho tại đó thôn thiên bà để than thằng nắng hay mùi tiết cứ đại sa cả ta phun mà sa nơi đầm bón nước bị chia bờ rạch ruộng nơi chăng vì ai bà pho thằng pí miền này ta bà pho tại lửa sông cúng của bà pho tại lửa bà để than của bà pho đại bà. Chả bớt dịch thế ta pre nước chết rồi mùi còn gì tam ca sặc sa sau chỉ riêng pre nước cứ ai chở miền chế bán đại sao tại vì miền chiết đại ai cho xa thiệt đại thưa ở chế bơ sơn na chỉ bắt nâng cầm đá được cọp lường chứ vì ai chỉ bắn nhà bà co ở miền ca chế nên lừa tây đầy nâng thèm thiệt bà tại dương miền vị thị xã ai sông cửu bàn tại thì đại được thì tại tuân từ nâng ca sông cửu này vì miền ca lủng bạ bờ bờ ai từ lừa ca sặc sa bờ nhưng mà từ lừa bờ tây chấn khơi tha ca sặc sa này sai từ lừa cả ta phù mờ sa miền này tha phù mờ sa môi chấm nún cứ nghe trong ca sada làng vĩnh nơi nơi rước gọi sông cửu vận tại phù mờ sa môi chấm nún miền ca lủng bạ trong ca sông cửu chỉ biết xét cứ đầm bòn đại miền bờ chi bờ ruộng nơi chi cả lại môi đại ở vô chợ tục đạm mình tên hơi bị bạ trong ca đọt sai xem nhập bản nhà đại ca làng bạ hai person bản miền cửu mahan rai bài này cả làng ta nét nát chỉ nét tự khâu trần cả ta bậc cách để tẹt tuông ca tự khâu trời từ lơ bản nhà cả láng tìm mối cứ cầm hôn to tại mà đó cầm hôn đại phương ca sắc xa sau chiều này cứ quạt thời từ khâu trời từ lơ tung vơ bỏ quạt ai tha cả phải bờ hết rồi có bờ trái cái tên nam mùi tí pí bờ sân na chỉ không cả này để cầm hôn ca sắc xa nó quạt miền miền này thà quạt tinh cầm hôn insurance cầm hôn tinh xem đẹp thiên nhiên rạp rộn chứng ai tha cả tập cái mùi phái trời ban từ khâu thời đào cầm hôn thiên nhiên rạp rộn luôn bản tai tận tâm nông đái ri ro thả bá co đào tu sầm khăn đái nông ca tu khó thở từ lư pành hà đại ca miền này bị prua pe khác vì ai chờ đời xa pành hà bị chạy cái tế tỷ pi pành hà cả trút bình đất nơi pe đại dương trút bình đất bản đất đó vì ai bà co miền pành hà cả láng sầm nhập cả lịch rồi cả thề cả láng lúc bắt tam sực đại ri ca đập bao cả sai phun bình bao đại cho thằng ngày tì đập ram khai vị trí ca trăm pi pòn đập mùi còn lòng thế ní ban lực lang tha cầm hôn chọn mấy ban chùa cầm hôn cướp cầm bát đi than an trại chiết đại minh mula than nơi bát đi thái nưng ao thưa ca sực sa sai chiết đều từ lư phàl bạc bòn ta cầm hôn đi dương ai dương ai mua tới tha ai tụt chặt ban đại đi bờ sân na chỉ ai tam ca sặc sa rồi bỏ họ cầm càng nghe khi ông từ lư rồi bài ca nó dương khơi tha rồi bài ca đi về mình toàn miền lạc nại bước ra miền này tha bờ dương cầm hôn ai kia những cua tai bình bằng hai nơi dân là cà xem xem khi ông lựa từ họ mỗi đôi chia cam vị thi mỗi đại sầm nhập tầm nẹt tầm nón rồi viên xã cung chỉ mỗi nâng cầm hôn bàn tay còn là bằng hai tai miền cam vị thi nâng bàn tay cầm hôn nâng đại sở xe rồi bãi cá nó ở bãi hai ta cầm vị trí nó phơi giống mấy đồng bờ ở miền bờ sạt thập đã phơi giống mấy đồng bờ ở cả ở miền cả cát bạch thoi tụm nọ rồi viên bạch chi bờ rót chìm mùi nồng cầm hồn chứng tiêm ti ở miền cả sạc xa ở bàn suy chìm rơi cha xin phép nó con chụp cả bọ sợi rồi bàn lục cha lục lục sợi những cái nhà thuộc test những cái chân chỉ ti cơ động cách bị phía xa rồi viên những cái chấm nồng lục thi trí nực trong penis số mà chạm tại trầm này chỉ bàn to số mình chỉ lục nhẹ nén sau này vừa viết này vừa bài nâng sừng cùng đôi tò tèn លោករដ្ឋសេនទូតទេសកិច្ចជនជាទីក្រុមជាបន្តទៅទីនេះសូមអញ្ជើញតាមដានទស្សនាកិច្ចសម្ភាសរបស់លោកអ៊ំមីដែលនិយាយអំពីទីវិស្រីភាពសារព័ត៌មានពិភពលោកដូច្នេះសូមអញ្ជើញតាមដានទស្សនាដូចតទៅ Nowadays the situation of press freedom is improving សប្តាហ៍នេះស្ថានភាពនៃសេរីភាពសារព័ត៌មានកំពុងតែមានលក្ខណៈល្អប្រសើរឡើងពីព្រោះដូចដែលយើងបានដឹងហើយថាក្នុងរយៈពេល2ឆ្នាំមកនេះការបណ្ដុះបណ្ដាលជាច្រើនបានធ្វើឡើងសម្រាប់អ្នកសារព័ត៌មាន
ស្ដីពីក្រមសីលធម៌អ្នកកសែតនៅក្នុងសង្គមវិញវិស័យសារព័ត៌មានមិនទាន់មានភាពរីកចម្រើននៅឡើយទេយើងនៅមានការប្រុងប្រយ័ត្ននិងចាំក្នុងចិត្តថាអ្នកសារព័ត៌មានកំពុងធ្វើការនៅក្នុងប្រទេសមួយដែលមានស្ថានភាពពិបាកពួកគេទទួលបានប្រាក់ខែយ៉ាងទាបហើយពេលខ្លះពួកគេពិតជាពិបាកផ្សព្វផ្សាយព័ត៌មានជាសាធារណៈដោយពួកគេអាចត្រូវបានគេគំរាមកំហែងក្នុងការផ្សព្វផ្សាយព័ត៌មានពិត And there is a margin for improvement យើងអាចនិយាយបានថាស្ថានភាពនៃសេរីភាពសារព័ត៌មានរបស់នៅកម្ពុជារបស់យើងមានការរីកចម្រើនច្រើនដែលគួរឲ្យកម្ពុជាយើងមានមោទនភាពនេះមិនមែននិយាយតែក្នុងនាមជាសមាជិករដ្ឋាភិបាលទេគឺនិយាយក្នុងនាមជាខ្ញុំដែលបានធ្វើការងារក្នុងសារព័ត៌មាននេះយើងបានឃើញថាការវិវត្តនៃសារព័ត៌មាននេះគឺបានមានកម្រិតខ្ពស់ចូលដល់សូម្បីតែប្រទេសភូមាដែលទើបតែប្រកាន់នៅបំលាស់ប្ដូរផ្នែកប្រជាធិបតេយ្យសង្គមរបស់ខ្លួនក៏បានប្រកាសថាយកគំរូច្បាប់សារព័ត៌មានគឺតាមកម្ពុជាដែរ We would like in fact to increase the responsibility យើងចង់បង្កើនការទទួលខុសត្រូវរបស់អ្នកកាសែតឲ្យកាន់តែប្រសើរជាងមុនហើយរាល់ថ្ងៃការទទួលខុសត្រូវរបស់អ្នកកាសែតកំពុងតែធ្វើឲ្យកាន់តែល្អប្រសើរឡើងហើយបីឲ្យព័ត៌មានទាំងនេះមិនមានការគាបសង្កត់ពីក្រុមហ៊ុនឯកជនឬពីរដ្ឋាភិបាលបើសិនជាអាចយើងចង់ឲ្យមានការតាមដានមើលហើយដើម្បីឲ្យមានភាពស្មើគ្នាក្នុងការសរសេរយើងត្រូវប្រើពាក្យពេចន៍ដែលសមរម្យប្រកបដោយវិជ្ជាជីវៈសារព័ត៌មានដោយមិនមានប្រើពាក្យអសុរោះដែលធ្វើឲ្យមានការខឹងសម្បាឬមិនត្រូវបង្ហាញរូបភាពដែលអ្នកមិនទាន់បានធ្វើការកាត់ទោសដោយតុលាការនោះទេហើយវាគួរតែមានអ្នកកែលម្អផងដែរដើម្បីផ្ទៀងផ្ទាត់ព័ត៌មានដែលត្រូវផ្សាយហើយគំនិតទាំងនេះនឹងត្រូវបានតាក់ទងទៅនឹងបញ្ហាអ្នកដឹងទេវាក៏ត្រូវមានការកែលម្អចំពោះប្រធានបទក្នុងករណីដែលមានកំហុសនេះគឺជាអ្វីដែលយើងចង់ធ្វើដើម្បីលើកទឹកចិត្តអ្នកសារព័ត៌មានឲ្យអនុវត្តសារក្រមទាំងនេះតាមលទ្ធភាពដែលពួកគេអាចធ្វើទៅបានគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលបច្ចុប្បន្នយើងមានហើយគឺមានចែងក្នុងរដ្ឋធម្មនុញ្ញមានក្នុងច្បាប់សេរីភាពសារព័ត៌មានច្បាប់សារព័ត៌មានហើយក៏មាននៅក្នុងឱកាសដែលរដ្ឋាភិបាលបច្ចុប្បន្ននេះគឺបានបង្កើតជាមន្ត្រីព័ត៌មាននៅតាមគ្រប់ខេត្តនិងរាជធានីដែលក្នុងនោះមានអភិបាលរងម្នាក់ជាអ្នកទទួលបន្ទុកហើយនឹងមានមន្ត្រីសាលាខេត្តហើយនឹងមានមន្ត្រីនៃមន្ទីរពលមានខេត្តជាអ្នកចូលរួមនេះបានបង្ហាញឃើញពីការយកចិត្តទុកដាក់អំពីការសិទ្ធិទទួលបានពលមានប្រជាពលរដ្ឋទន្ទឹមនឹងដែរយើងឃើញថាទី2ក៏យើងត្រូវការពង្រឹងសមាគមអ្នកសារពលមានថែមទៀតពីព្រោះឥឡូវនេះពិតមែនតែយើងមានសមាគមច្រើនជាង20ហើយហើយយើងមានក្រុមវិន័យមែនប៉ុន្តែជាក្រុមវិន័យមួយបើយើងចេះខ្លាវិញចេះខ្លាដល់អត់ចកោមហើយអត់កញ្ចក់ឲ្យស្វិតនៅតែស្បែកគឺមិនទាន់មានកម្លាំងដែលអាចថាដាក់វិន័យឬអាចបង្ខំឲ្យអ្នកសារព័ត៌មានដើរអនុវត្តតាមក្រមសីលធម៌របស់ខ្លួននេះយើងត្រូវការប្រឹងថែមទៀតទន្ទឹមនឹងដែរអ្នកសារព័ត៌មានខ្លួនយើងទាំងអ្នកនិពន្ធអាយុទាំងអ្នកយកព័ត៌មាននេះក៏ត្រូវតែប្រឹងប្រែងថែមទៀតក្នុងការលើកស្ទួយខ្លួនឯងនេះដើម្បីឲ្យសង្គមគឺទទួលស្គាល់បានកម្មវិធីសមត្ថធម៌ប្រចាំសប្តាហ៍របស់ទូរទស្សន៍ជាតិកម្ពុជាដល់ទីបញ្ចប់យើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅការតាមដានទស្សនារបស់លោករនាងជួបគ្នាសប្តាហ៍ក្រោយនៅក្នុងពេលនេះយើងខ្ញុំសូមអរគុណសូមគោរពលាកម្មវិធីសមត្ថធម៌ប្រចាំសប្តាហ៍មានផ្សាយរៀងរាល់យប់ថ្ងៃអាទិត្យក្រៅកម្មវិធីព័ត៌មាននិងផ្សាយឡើងវិញលើកទី1រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1រសៀលលើកទី2រៀងរាល់ម៉ោង1ទៀបភ្លឺថ្ងៃពុធលើកទី3រៀងរាល់ថ្ងៃសុក្រវេលាម៉ោង3រសៀលលោកអ្នកអាចទស្សនាគេហទំព័រនិងចូលរួមអញ្ជើញមតិយោបល់តាមរយៈ SMS email និង Facebook ដែលមាននៅលើកញ្ចក់ទូរទស្សន៍ស្រាប់លោកអ្នកអាចទស្សនាវីដេអូកម្មវិធីសមត្ថធម៌ប្រចាំសប្តាហ៍ដោយចូលទៅ website www.equitycam.tv